ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តទូរទស្សន៍របអានថ្ងៃនេះផងដែរសំឡេងយកពព័រមីកំសានដែលតកតងទៅនឹងលោកស្រីដេតម៉ាលីណាបញ្ជាក់លេខស្រីក្នុងទូរសាអតិត្យស្វាមីក្រោយតារាស្រី២រូបចេញមុខប្រតិកម្មចង់លើរឿងរ៉ាវលំអិតបន្ថែមពីលានោះសូមទទួលស្គាល់បន្តជាមួយនឹងខ្ញុំកាលពីថ្ងៃទី19ខែមិនិលឆ្នាំ2021កន្លងទៅនេះលោកស្រីដេតម៉ាលីណាបានចេញមុខមុខមងហសាពាក្យពន់ពីអតិត្យស្វាមីគឺលោកដួងឆាយ សា្ថមីធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្នុងនោះត្រង់ចំណុច1លោកស្រីបានឲ្យដឹងថាអតីតស្វាមីមានទំនាក់ទំនងជាមួយស្រីជាច្រើនអ្នកដែលមានទាំងកាមេរ៉ាវីដេអូព្រមទាំងបានបង្ហោះលេខទូរស័ព្ទមនុស្សស្រីជាច្រើនដែលនាងបានលួចថតពីក្នុងទូរស័ព្ទអតីតស្វាមីមកបង្ហោះបន្ទាប់ពីមានការបង្ហោះលេខទូរស័ព្ទនោះហើយមហាជនអ្នកគាំទ្រក៏បានដឹងថាលេខទូរស័ព្ទនោះខ្លះជាតារា ស្រីក្នុងចង្វាក់សិល្បៈដែលជាហេតុធ្វើឲ្យមានការលើកឡើងថាតារាស្រីជាម្ចាស់លេខនោះអាចមានតំណែងចំណ وق ជាមួយនឹងលោកលូឆៃហើយក្រោយមានការលើកឡើងបែបនេះតារាស្រីទាំងពីររូបគឺបង្ហាញមុខម៉ាយ៉ានិងតារាសម្ដែងចេសីកាក៏បានចេញមុខមុខប្រតិកម្មរឿងនេះផងដែរតារា model ម៉ាយ៉ាក៏បានបញ្ជាក់តាមការ live video ថាលោកស្រីเดតมาลินាមិនគួរបង្ហោះលេខទូរស័ព្ទរបស់នាងជាសាធារណៈយ៉ាងនេះទេ កព្រុតៃងមិនមានតំណែងតំណងអ្វីជាមួយនឹងលោកដុំឆាយហើយលេខទូរស័ព្ទនេះនាងប្រះសម្រាប់ចារឿងកាងារដែល like តារាសម្ដែងចេសីកាអេណូវេនាងបានឲ្យដឹងថាលេខទូរស័ព្ទរបស់នាងបានដាក់ជាសាធារណៈនៅលើកណនី IG ក្នុង Facebook ដូច្នេះលេខរបស់នាងងាយនឹងគេមានហើយនាងក៏មិនមានតំណែងតំណងអ្វីជាមួយនឹងលោកដុំឆាយដែរយ៉ាងណាមិញក្រោយពីមានបរតកម្មពីតារាស្រីពីររូបខាងលើក៏ ដូចជាម្ចាស់លេខទូរស័ព្ទជិះច្រើនទៀតដែលបានចេញមុខមកពតកម្មថាខ្លួនមិនមែនចាស់ពែព័ន្ធជាមួយនឹងស្វាមីលោកស្រីដេតម៉ាលីណាហើយនោះនៅយុបថ្ងៃដ៏ដែរលោកស្រីក៏បានបង្ហោះសាបញ្ជាក់សាជាថ្មីដើម្បីបញ្ចប់មន្តើពីលេខទូរស័ព្ទដែលលោកស្រីបានផុសនោះថាឥឡូវនេះនាងខ្ញុំមកបញ្ជាក់អំពីលេខទូរស័ព្ទដែលនាងខ្ញុំបានបង្ហោះមុននេះគឺនាងខ្ញុំមិនស្គាល់ពួកគាត់ជាអ្នកណាឡើយ ដែលខ្ញុំមិនបានសម្ដៅឬគិតថាពួកគាត់បានតាក់ទងជាមួយដងឆៃទេគ្រាន់តែខ្ញុំថាហេតុអីបានជីគាត់សេះលេខឈ្មោះស្រីច្រើនមឡេះហើយសិតតែជាមនុស្សស្រីទៀតអញ្ចឹងបងៗឬប្អូនៗដែលមានលេខនេះក៏មានការយល់ច្រឡំអីព្រោះនាងខ្ញុំមិនបាននិយាយថាមានជាប់ពាក់ពន្ធអ្វីជាមួយខ្ញុំនិងដងឆៃមិនដឹងគាត់សម្បោលេខម៉ែបានមកពីណាចា៎ គូបងផងដែរថាក្រោយពីបានបកស្រ័យហើយលោកស្រីเดบมาลินាក៏បានលុបលេខទូរស័ព្ទនោះចេញពីកំណានេះ Facebook រីឯងារបងមើលតារា model มายาវិញក៏អរគុណសម្រាប់ការយើពីលោកស្រីផងដែរចា៎តកតងទៅនឹងប៉មីនីក៏បានបញ្ចប់អរគុណព្រមឹកដែលតាំងតៃនិយមគមត្រលើលឿន FB The New របស់នាងខ្ញុំប្រសិនថាលោកអ្នកចង់បន្តទទួលបានប៉មីនីថ្មីថ្មីក្តៅក្តៅផ្លិចផ្លែកហើយតន់ហេតុការនោះ ស be ូមជួយចុច like share និង subscribe លើ channel របស់នាងខ្ញុំផងដើម្បីបន្តទទួលបានពរមានថ្មីថ្មីបន្តតាមទៀតមានពាក្យពេចសម្ដីត្រង់ណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសជំរុំផងដែរចាស់សូមគុណក៏សូមជម្រាបលា